皆さんこんにちはそしてអ្នកទាំងអស់គ្នា Hi everybody សាមឺណាងですខ្ញុំគឺសំណាងនៅមេរៀនលើកមុនយើងបានសិក្សាអំពីការនិយាយរាក់ទាក់គ្នាជាភាសាជប៉ុនបានខ្លះៗហើយអ្នកទាំងអស់គ្នានៅចាំវាបានអត់ចឹងថ្ងៃនេះពួកយើងនឹងទៅសិក្សាបន្តអំពីការនិយាយរាក់ទាក់គ្នាជាភាសាជប៉ុនបន្ថែមទៀតចំពោះអ្នកដែលមិនទាន់បានមើលវីដេអូវគ្គ1សូមកុំភ្លេចចុច link ខាងលើឬក៏នៅកន្លែង description បើអ្នកទាំងអស់គ្នាចូលចិត្តវីដេអូនេះសូមកុំភ្លេចចុច like ហើយនិង subscribe channel របស់ខ្ញុំផងでは早速始めましょうតោះកុំឲ្យខាតពេលយូរយើងចាប់ផ្ដើមទាំងអស់គ្នាសម្រាប់មេរៀនថ្ងៃនេះខ្ញុំនឹងបែងចែកពាក្យនិងឃ្លាទៅតាមស្ថានភាពផ្សេងៗគ្នាស្ថានភាពទី1គឺមុនពេលញ៉ាំបាយជនជាតិជប៉ុនគឺគេមានទម្លាប់មួយនៅពេលដែលគេមុននឹងញ៉ាំអាហារឬញ៉ាំបាយគឺគេតែងតែនិយាយពាក្យថា itadakimasu ចំពោះពាក្យនេះគឺយើងអត់អាចបកឲ្យចំជាន័យខ្មែរបានទេព្រោះថានេះគឺជារបៀបបព្វធម៌របស់ជនជាតិជប៉ុនគេតែងតែនិយាយមុនពេលគេញ៉ាំម្ហូបចឹងណាយើងអាចបកជាខ្មែរថាខ្ញុំរីករាយនឹងទទួលយកម្ហូបនឹងចំពោះអត្ថន័យនេះខ្ញុំគ្រាន់តែបកឲ្យអ្នកទាំងអស់គ្នាអាចយល់ខ្លះៗព្រោះថាអត្ថន័យចំគឺយើងអាចបកបានទេពាក្យនឹងអញ្ចឹងនៅពេលដែលយើងនិយាយពាក្យនឹងគឺយើងត្រូវលើកដៃសំពះដាក់នៅកន្លែងទ្រូងយើងមកយើងនិយាយថា itadakimasu បន្ទាប់ពីយើងបរិភោគរួចយើងប្រើពាក្យថា gochisousama deshita gochisousama deshita ដូចគ្នាដែរចំពោះពាក្យនេះខ្ញុំក៏អត់ដឹងថាបកន័យចំយ៉ាងម៉េចដែរគ្រាន់តែថាយើងអាចបកថាខ្ញុំអរគុណណាស់សម្រាប់អាហារមួយពេលនេះគឺនិយាយនៅពេលដែលយើងញ៉ាំអាហាររួចបើតាមដែលខ្ញុំឮគ្រូជនជាតិជប៉ុនគាត់និយាយហេតុបានជាគេប្រើពាក្យថា itadakimasu និង gochisousama deshita ហ្នឹងដើម្បីអរគុណទៅកាន់អ្នកដែលធ្វើម្ហូបឲ្យយើងស្ថានភាពទី2គឺនិយាយពីការរាក់ទាក់គ្នានៅពេលដែលយើងចេញទៅក្រៅផ្ទះហើយនៅពេលយើងត្រឡប់មកក្នុងផ្ទះវិញនៅពេលដែលកូនគាត់ចេញទៅក្រៅឬក៏ចេញទៅរៀនគឺគាត់តែនិយាយថា itadakimasu យើងអាចបកប្រែជាភាសាខ្មែរថាខ្ញុំទៅហើយឬក៏ខ្ញុំចេញទៅហើយបន្ទាប់មកម្ដាយរបស់គាត់នឹងនិយាយទៅកាន់គាត់ថា itterashai អាចបកជាខ្មែរថាសូមទៅធ្វើដំណើរតាមផ្លូវឲ្យសុវត្ថិភាពបន្ទាប់ពីយើងចេញទៅក្រៅផ្ទះហើយយើងត្រឡប់មកវិញគឺយើងនិយាយថា tadaima ពេលនោះម្ដាយនៅផ្ទះគាត់ប្រកាសនិយាយទៅកាន់កូនគាត់ថា okaeri nasai ឬមួយក៏គាត់អាចនិយាយកាត់ដោយនិយាយថា okaeri យើងអាចបកជាខ្មែរថាសូមស្វាគមន៍ត្រឡប់មកផ្ទះវិញស្ថានភាពទី3គឺការនិយាយសុំទោសនៅពេលដែលយើងដើរតាមផ្លូវប៉ះគេឬមួយក៏យើងឲ្យគេចាំយើងមកផ្លែតអញ្ចឹងយើងអាចនិយាយថា sumimasen អញ្ចឹងពាក្យ sumimasen នៅត្រង់នេះគឺយើងមានន័យថាសុំទោសប៉ុន្តែករណីដែលយើងអត់មានធ្វើទោសអីធ្ងន់ធ្ងរទៅលើនរណាម្នាក់ទេយើងគ្រាន់តែប៉ះគេបន្តិចឬមួយក៏ជាទោសស្រាលប៉ុន្តែ sumimasen គឺអាចមានន័យច្រើនមែនតើអញ្ចឹងហើយគឺករណីនេះគឺមានន័យថាសុំទោសអញ្ចឹងវានៅមានអត្ថន័យផ្សេងទៀតឧទាហរណ៍យើងចង់សួរគេពីរឿងអីមួយយើងចង់ហៅគេយើងអត់ស្គាល់គេយើងអាចនិយាយថា sumimasen វាអាចស្មើនឹងពាក្យថា excuse me នៅក្នុងភាសាអង់គ្លេសយើងអាចបកប្រែថាសូមអត់ទោសយើងអាចនិយាយបានមួយបែបទៀតគឺ sumimasen ពាក្យនេះក៏មានន័យថាសូមអត់ទោសដែរគឺមានន័យដូចគ្នាគ្រាន់តែថា sumimasen គឺយើងប្រើផ្លូវការជាង sumimasen ហ្នឹងគឺវាអត់ជាទម្រង់ផ្លូវការទេនៅពេលដែលយើងធ្វើរឿងមួយខុសឬមួយក៏យើងធ្វើឲ្យនរណាម្នាក់ខឹងមិនសប្បាយចិត្តគឺយើងប្រើពាក្យថា gomen nasai គឺមានន័យថាសុំទោសឬក៏អាចនិយាយបានថា gomen ពាក្យ gomen គឺយើងប្រើបានតែជាមួយមិត្តភក្តិជិតស្និទ្ធឬក៏ជាមួយនឹងគ្រួសារទេពាក្យបន្ទាប់មកទៀតគឺ moshiwake arimasen អាចបកប្រែថាឲ្យខ្ញុំសុំទោស
ព្រោះពាក្យថាម៉ូជីវ៉ាកេរីម៉ាសែនហ្នឹងគឺវាជាទម្រង់ផ្លូវការហើយវាជាពាក្យគួរសមអញ្ចឹងភាគច្រើនយើងប្រើនៅកន្លែងធ្វើការហើយនៅពេលដែលយើងចង់និយាយឲ្យកាន់តែគួរសមជាងនេះទៀតគឺយើងនិយាយថាម៉ូជីវ៉ាកេហ្គូហ្សៃម៉ាសែនម៉ូជីវ៉ាកេហ្គូហ្សៃម៉ាសែនមានន័យថាខ្ញុំពិតជាសុំទោសខ្លាំងណាស់ពាក្យម៉ូជីវ៉ាកេហ្គូហ្សៃម៉ាសែនហ្នឹងគឺវាមានភាពគួរសមជាងពាក្យថាម៉ូជីវ៉ាកេអារីម៉ាសែនយើងក៏អាចនិយាយបានថាម៉ូជីវ៉ាកេណៃក៏មានន័យថាខ្ញុំសុំទោសដែរអញ្ចឹងចំពោះពាក្យសុំទោសទាំងអស់នៅពេលដែលយើងនិយាយយើងត្រូវរៀងអោនក្បាលបន្តិចជនជាតិជប៉ុនគឺគាត់ចូលចិត្តសុំទោសទោះបីជាគាត់ធ្វើអីតិចតួចខុសអីតិចតួចក៏គាត់និយាយពាក្យថាសុំទោសដែរចឹងហើយអ្នកទាំងអស់គ្នាគួរតែចាំពាក្យថាごめんなさいហើយនិងすみませんព្រោះថាពាក្យហ្នឹងគឺយើងយកមកប្រើជារៀងរាល់ថ្ងៃចំពោះ clear និងពាក្យថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងតាមទាន់ហើយចេះប្រើ clear ទាំងអស់នេះそれではまた次回の動画でお会いしましょうជួបគ្នានៅវីដេអូវគ្គក្រោយទៀតបាយ